គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរូបមន្តធ្វើឲ្យស្បែកសត្រឹមតែរយៈពេល1សប្តាហ៍សូមទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះពេញលេញប្រាបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺអំពិលទុំគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺស៊ុតពណ៌សបន្ទាប់មកសូមដាក់ម្សៅកាហ្វេចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើម្សៅកាហ្វេប្រភេទផ្សេងទៀតដែលបងប្អូនមានសូមកូររហូតដល់តែអំពិលទុំបែកសាច់ចូលគ្នាបានល្អស្ក្រាប់ខាត់ស្បែកនេះគឺល្អណាស់សម្រាប់បំបត្តិស្បែកដែលខ្មាំងខ្លាំងហើយធ្វើឲ្យស្បែកទន់ម៉ត់រលោងឥឡូវនេះសូមដាក់ទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អស្ក្រាប់ខាត់ស្បែករបស់យើងគឺបានរួចរាល់បងប្អូនអាចប្រើស្ក្រាប់នេះនៅលើផ្ទៃមុខដៃជើងនិងនៅលើផ្នែកណាមួយនៃដងខ្លួនដែលបងប្អូនចង់ទទួលបានស្បែកសស្អាតបន្ទាប់ពីខាត់រួចរាល់ហើយសូមទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់មកសូមម៉ាស្សាថ្នមៗរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេឬក្រែមផ្ដោះសំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅរលោងនិងសជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូម comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលា